ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយចាសមានចំណងជើងថាជំនាញមែនបោកមួយកំភ្លេតែម្ដងខ្លាញ់បន្លំឯកសារខ្ចីលុយធនាគារបានរាប់ផ្លិចបានលុយជាង200,000 ដុល្លារចាសដែលមានការសម្របសម្រួលពីលោកកៅសុធាព្រះរាជអាជ្ញានៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញនៅវេលាម៉ោង16ចាប់ថ្ងៃទី20ខែធ្នូឆ្នាំ2019កម្លាំងការិយាល័យប្រមត្តននៃស្នងការដ្ឋានស្រាវជ្រាវនិងបង្ក្រាបបទល្មើសកងរាជអាវុធហត្ថនៃចាសំទោសកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះវ៉ាន់សម្បត្តិភេទប្រុសអាយុ43ឆ្នាំជនជាតិខ្មែរពាក់ព័ន្ធនឹងករណីឆបោកប្រាប្រាស់ឯកសារសាធារណៈនិងប្រាប្រាស់ឯកសារសាធារណៈក្លែងចាហើយចាសំទោសក្រោយពីការស្ដាប់ចម្លើយជនសង្ស័យបានសារភាពថាពិតជាបានប្រព្រឹត្តអំពើឆបោកដោយក្លែងឯកសារសាធារណៈដើម្បីធ្វើការខ្ចីប្រាក់ពីធនាគារនិងមីក្រូហិរញ្ញវត្ថុមួយចំនួនចា7លើកផ្សេងផ្សេងគ្នាបានប្រាក់ជាង200,000 ដុល្លារពិតប្រាកដមែនក្នុងនោះពួកខ្លួនបានក្លែងអត្តសញ្ញាណប័ណ្ណបានគ្រួសារសៀវភៅស្នាក់នៅប្លង់សម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុនិងក្លែងត្រាលិខិតសាធារណៈជាច្រើនទៀតដែលរូបគេបញ្ជាក់ទង្វើនេះគេបានរួមគំនិតជាមួយឈ្មោះភ័ណ្ឌមានទីលំនៅម្ដុំស្ទឹងមានជ័យមិនស្គាល់ផ្ទះទេដោយឈ្មោះភ័ណ្ឌណាត់ជួបខ្លួនតាមរយៈទូរស័ព្ទនៅថ្ងៃទី23ខែធ្នូឆ្នាំ2019ជនសង្ស័យត្រូវបានចៅក្រមស៊ើបសួរចេញដីកាឃុំបណ្ដោះអាសន្ននៅម1ព្រៃសរចា៎ចឹងតទៅនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនផងដែរចាសសូមអរគុណសូមគោរពលា